តាមលាយស្ថានភាពភៀវតិចតូចផ្ទៃក្នុងប្រចាំសប្តាហ៍ទី2នៅថ្ងៃទី11និងថ្ងៃទី12ខែមីនាឆ្នាំ2022ឃើញថាកម្ពុជាទទួលបាននៅភៀវតិចតូចផ្ទៃក្នុងសរុបមានចំនួន32ម៉ឺននាក់ដោយនៅក្នុងនោះភៀវជាតិមានចំនួន31ម៉ឺននាក់និងភៀវតិចតូចផ្ទៃក្នុងមានចំនួន1ម៉ឺននាក់ដែលមានការកើនឡើងប្រមាណ39%ធៀបនឹងចុងសប្តាហ៍កន្លងមកនេះបយងតាមការជាងផ្សាយរបស់ក្រសួងតិចតូចការពិភាក្សាថ្មីថ្មីនេះ បើតាមក្រសួងទេសចរបានចាត់ថាចំនួនភ្ញៀវទេសចរមានការកើនឡើងប្រមាណ39%កណ្ដោសញ្ញា49%ធៀបនឹងចុងសប្ដាហ៍កន្លងមកចំនួនភ្ញៀវទេសចរដែលចេញដៅកំសាន្តនៅតាមកន្លែងទេសចរនីយប្រមាណសប្ដាហ៍ចុងក្រោយនេះភ្ញៀវច្រើនជាភ្ញៀវក្នុងខេត្តផ្ទាល់ឬភ្ញៀវដែលនៅខេត្តជ접ជ접គ្នារបាយការណ៍ក្រសួងទេសចរបង្ហាញថាកន្លែងទេសចរសំខាន់សំខាន់ដែលទទួលបានចំនួនភ្ញៀវទេសចរនៅចុងសប្ដាហ៍ទីពីនេះរួមមានខេត្តប្រៃវែង70000នាក់ខេត្តព្រះសីហនុ50000នាក់ខេត្តបាត់ បង30000ខេតកែប30000ខេតសៀមរាប10000រាជធានីភ្នំពេញ10000ខេតកំពង់ស្ពឺ10000ខេតកែប10000និងចុងក្រៅខេតពោធិ៍សាត់10000ហើយចំពោះភ្នៀវដែលដើរកំសាន្តចេញពីរាជធានីភ្នំពេញទៅកានកោដៅទេសចរឆ្ងាយឆ្ងាយគឺមានការថយចុះបន្តិចក្នុងសប្តាហ៍នេះលើកឡើងតែកោដៅតំបន់ឆ្នេរពិសេសកម្ពូតនិងកែបជុំវិញវិស័យទេសចរនេះដែរលោកស្រីឆៃសេលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានឲ ជញ្ដើរកំសាន្តមានចំនួនច្រើនពេញផ្ទៃប្រទេសក្នុងគ្រប់ខេត្តតែម្ដងដែលហួសពីការរំពឹងទុករបស់អ្នកជំនាញដែលជាសញ្ញាល្អឡើងវិញនៃវិស័យទិសចរលោកស្រីបន្តថាតាមរយៈនៃការចញ្ដើរកំសាន្តរបស់ប្រជាពលរដ្ឋសន្ទុភញោទិសចរក្នុងស្រុកមានការកើនឡើងខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅរដ្ឋតែធ្វើឲ្យអាជីវកម្មទិសចរក៏មានការកើនឡើងមុខវិញដូចនេះចំណូលរបស់ប្រតិបត្តិក៏កើនឡើងផងដែរលោកស្រីបានសង្កត់ធ្ងន់ថាវិស័យ ចំពោះងើប lang វិញដោយពេញលិញវិញបាននោះត្រូវរងចាំរយៈពេល3ឆ្នាំតទៅមុខទៀតលុត្រាតែយើងតតัวបាននៅភ្នូវទេសចរចរើនដោយការពីមុនការពេដែលមិនទាន់មានជំងឺកូវីដ19បន្ថែមពីលើនេះខាងផ្ទះសំណាក់សន្តិសុខសណ្ឋាគារនិងអាជីវកម្មមួយចំនួនក៏បានបើកឡើងវិញដើម្បីតទួស្វាកម្មទាំងភ្នូវជាតិនិងភ្នូវអន្តរជាតិចូលមកកម្សាន្តតាមរំលានធានានីយានានាក្នុងប្រទេសកម្ពុជាហើយចំពោះភ្នូវអន្តរជាតិវិញនោះក៏មានសន្ទុះការ ឡើងដូចគ្នាផងដែរដែលចាប់តាំងពីមានការបើកប្រទេសពេញលេងឡើងវិញ